រុនសួស្តីបងប្អូនថ្ងៃនេះចូលព្រៃទៀតហើយចូលមកដល់ប៉ះនៅត្រពាំងទឹកបុរាណមួយកន្លែងរដូវប្រាំងប៉ុន្តែអត់រីងទេត្រពាំងទឹកនេះបើតាមមើលស្លាកស្នាមអាចមានទំហំធំជាងបច្ចុប្បន្នបើនិយាយពីទំហំដែលមើលឃើញសប្តាហ៍ថ្ងៃនេះអាចប្រហែលជា50 ម៉ែត្រ 4 ជ្រុងតែបើតាមស្លាកស្នាមនេះគឺធំជាងហ្នឹងបងប្អូនដីខ្សាច់ហូរចាក់ច្រោះចូលមកក្នុងត្រពាំងទឹកនេះធ្វើឲ្យគោករយៈហ្នឹងប្រហែលជា 50% ហើយចឹងសល់តែ 50% ទេតែទឹកអត់រីងទេបងប្អូនមានដើមឈើជាទៀលមួយដើមដុះនៅក្បែរហ្នឹងហើយដួលធ្លាក់មកលើហ្នឹងហើយវាឃើញគេកាត់បាទគេកាត់យកពាក់កណ្ដាលចេញហើយតម្រូវការហ្នឹងចឹងនៅសល់ខាងផ្នែកខាងចុងនេះខាងចុងណាបងប្អូនណាមើលឃើញតាមទូរស័ព្ទចេះរៀងតូចប៉ុន្តែដល់ពេលមើលជាក់ស្ដែងប្រហែលជាចូល3អោបបានអាចអោបដើមឈើនឹងជុំធំនេះគឺជាត្រពាំងទឹកបុរាណមួយនៅតំបន់មឿងមលូព្រៃដែលជាដែនដីអតីតរបស់ដូនតាខ្មែរនៅតំបន់នេះលោកស្លដែកបាទជាតំបន់ដែលស្លដែកនៅក្នុងអតីតកាលកន្លែងនេះហើយដើរតាមផ្លូវមកក៏ឃើញមានកំទេចកំទីដែកសក្កាសំណល់ដែលនៅសេសសល់ពីដូនតាលោកបានស្លដែកហើយដែរតំបន់នេះប៉ះច្បាស់ច្រើនណាបងប្អូនប្រជាកសិករនៅតំបន់ក្បែរហ្នឹងគាត់តែងតែរកផលពីព្រៃឈើដល់រដូវប្រាំងអញ្ចឹងទៅគាត់ធ្វើច្បាស់ដងជ័រដើម្បីលក់មកកានបាន 6-7 ម៉ឺនទៅតាមហ្នឹងទៅបាទតម្លៃវាអត់ដូចគ្នាហើយក៏អត់ថេរដែរនេះជាប្រភេទជ័រទឹកណាបងប្អូនច្បាស់នេះច្បាស់ជ័រទឹកភាគច្រើនគឺនឹងដើមជាទៀលធំៗមករួយមើលទៅលើនោះមិនតិចម៉ែត្រទេមកក្នុងមួយដើម 50-60 ម៉ែត្រក៏មានដែរហើយក្នុងរយៈពេល1សប្តាហ៍ទៅគេដងជ័រនឹងម្ដងអញ្ចឹងបងប្អូនមើលនេះទឹកមកនៅខាងក្នុងនេះទឹកវាហ្នឹងអញ្ចឹងក្នុងមួយសប្តាហ៍ហ្នឹងគេម្ដងអញ្ចឹងមាន100ច្បាស់200ច្បាស់អញ្ចឹងទៅបាន2កាន3កានអីអញ្ចឹងទៅមួយកានអញ្ចឹងទៅតាមតិចតាមច្រើនតែក្នុងមួយកានបាន 6-7 ម៉ឺនហើយមួយសប្តាហ៍បាន10 ម៉ឺនអីអញ្ចឹងមានទៅប្រហែលបងប្អូនអញ្ចឹងអនុផលព្រៃឈើគឺនឹងផ្ដល់ផលប្រយោជន៍បានច្រើនដល់ប្រជាជនដែលនៅក្នុងតំបន់ដែលមានព្រៃឈើច្រើនអញ្ចឹងការចូលរួមថែរក្សាការពារព្រៃឈើនោះគឺជារឿងមួយដ៏ល្អប្រសើរព្រោះយើងអាចទទួលបានផលពីព្រៃឈើច្រើនដើមណាដែលអាចធ្វើច្បាស់ដងជ័របានដើមណាដែលមានឃ្មុំនៅដើមណាដែលអាចផ្ដល់ផ្លែអញ្ចឹងដល់រដូវដែលផ្ដល់ភ័យឈើអាចផ្ដល់ឲ្យយើងបានដូចជាមានព្រៃគុយសេមន់ភ្ញៀវសុទ្ធតែនៅតំបន់ក្នុងព្រៃដែលមានហើយយើងអាចបេះប៉ុន្តែវាក្នុងមួយឆ្នាំមានតែមួយរដូវម្ដងណាបងប្អូនប៉ុន្តែយ៉ាងណាក៏ដោយឲ្យតែយើងរក្សាការពារព្រៃឈើនៅបានច្រើនអញ្ចឹងប្រជាជនយើងក៏អាចទទួលបានផលពីព្រៃឈើហ្នឹងក៏ច្រើនដែរដើមឈើណាដួលយើងកាត់យកទៅជាប្រយោជន៍ទៅបាទដើមឈើណានៅឈរយើងថែរក្សាទុកអញ្ចឹងបើវាដួលវាលំហើយយើងកាត់យកទៅវាមិនជាបញ្ហានោះទេអញ្ចឹងនេះគឺជាអ្វីដែលគួរតែមានការចូលរួមថែរក្សាទាំងអស់គ្នាសត្វព្រៃក៏បានជំរកនៅផ្លែឈើក៏អាចផ្ដល់ឲ្យមនុស្សបានជាអាហារសម្រាប់មនុស្សផងអាហារសម្រាប់សត្វផងនិយាយទៅព្រៃឈើគឺមានផលប្រយោជន៍ច្រើនសម្រាប់មនុស្សជាតិមិនថាមនុស្សយើងទេរួមទាំងសត្វក៏ទទួលបានផលប្រយោជន៍ពីព្រៃឈើនោះដែរបងប្អូនស្គាល់រុក្ខជាតិមួយប្រភេទនេះអត់បាទធាងវាស្តៀងថ្នោតទាំងស្លឹកទាំងធាងគាត់ថាធាងវាតូចជាងហើយដើមវាស្តៀងនឹងដើមស្លាគាត់តែវាកង់ខ្លីបងប្អូនប្រហែលជាធ្លាប់ឮហើយផ្អាវណាបងប្អូននេះស្លឹកវាគៀងទេបងប្អូនមើលឃើញនេះគឺជាដើមផ្អាវក៏មានប្រយោជន៍ច្រើនដែរទាំងដើមទាំងស្លឹករបស់វាស្លឹកnàyយើងអាចយកវិចនំវិចអីបានណាបងធ្វើសមអីចឹងទៅដូចតែស្លឹកចេកដែរហើយដើមរបស់វាយើងអាចកាប់ប្រើប្រាស់បានសង់ខ្ទមសង់ផ្ទះអីហ្នឹងបានទាំងអស់ឲ្យតែប្រភេទដើមវាចាស់ហើយយកដើមចាស់ទៅធន់ណាស់ធន់មែនតែនគឺអាចយកធ្វើផ្ទះបានជាលបាដូចជារនូតអីជាដើមហ្នឹង
ทำต้มจำจับต้มในจำกายนั่นคืออาจบานนะบางคนแต่แบบเตะละมอนก็อาจเฟิร์บ้านพวกนั้นไตตะก้าขยมก็ถลอกเมียนเตะแต่สร้างปีดามพระอาอยู่ตรงใดวิชาคือวิอาจทนในบ้านมันกรามสามสายสับชนามได้นะบางคนบาสันเจียมันไตตะกอมงี้ไตนาได้แต่โยดามจ้าให้ดัดตามตักเวสันให้ตามโยมาทเวอร์เมียนเมซีเตให้บัดตรามกับบ้านให้ดามนั่นก็กำรอเมียนเมซีได้แต่บัดตรามได้ก็อ้อมาย่างแบบเนี้ยโยทเวอร์โตมในจำกายนั่งบ่เมียนดามพระอานั่นคือละออมันแตนบอกดามพระอาให้พลายไว้ก็สะอาดได้หมดแต่ขายในอันเมียนพลายเด้อันนี้หมกนี่ชอในตอนนั้นเคยฟอนในกระบายนั่งมาประเภทเตี้ยบางคนฟอนไทยได้ยังหกพลายบ้านคือวัวกุยนี่บ้านต่างพลายดามก็อาจเฟื่อธนามบ้านพลายก็ยังอาจหกบ้านเตี้ยขายในอัตอนต้มได้บางคนกุยอัตอนต้มได้เติมแต่เมียนกระดับคลาในสกิลยังอาจมาขายเตี้ยพอได้โจชน้ำคือเป็นกุยต้มตุ่มชานมันแตนอะไรเนี่ยมีนมวยเดี๋ยวสกีเลยจะโบ้เอาโบ้ลงไปนี่มีนแตงเซมอนมีนแตงกุยมีนแตงรมดัวมีนไปมีนพิวชานนะมีนแตงกุยที่เราโบ้แต่ในพวกใบอัดบ้านเคยยังกุยยังเคยจะดาวเดือโจชนามให้ไรยมไปแต่หั่งดับสำเร็จไรแต่นาก็มีไรยมได้แต่โจมาดำบอลไปยังพลายละอ่อนนะของโบโน่เนี่ยลายสะอาดเหมือนแตนบนสควอลัดอารมณ์เจี๊ยบเปรย์นะนี่คือพลายโคลดบางบนเนี่ยพลายโคลดบางบนเราเคยให้ขบายอับสราแปะจะมากดในข้างเลืออับสรานั่นคือกาโคลดบางบนอันนี้พลายบาเวียเนี่ยพลายบาได้อัดเคยเป็นกาในแบบกาเบริกอัดได้ดาวพลายเวียนี่อู้จำเนาบางบนสะอาดเหมือนแตนพลายโคลดมาดาวเปรย์ให้บางบนผมรู้ไงนี้ถ้าเมาอัดเมาโยเต้ยึดดาวโรเต้บางคนแต่ใจดันđấyดาวcònแมนดาวđấy chỉ lừa cô dốt như vậy chỉ lừa cô dốt nó độc đặc lấy nhẹ riêng luôn còn là cái lấy khơi như bị strike một bàn khơiผมรู้ยังทำมันโยเต้บรรดาเลยเมาให้เคยไงยังโยแต่มองtớiยังไปเตะbànมวยai mình tội chế ông bố đấy nơi đi rồi thong tha bòn ồn về tầm món nó cụ xa cái đang máu pon cái nia đó pon cái nia vậy không mốt nó pon vậy mình nuôi cứ không pon cái nia này anh na có mà mệt làng lơ đây lời dân chạm đào mà có cục bàn lạc cái bánh phải chùa đấy hành ma đang lạc này bong pon này cái đào do proเตะให้นู้โปรโรงโปรเตะให้นั้นหลักดังไงดอดอัดใช่ดับไปยังดอดมันติงเตะดับไปดอดหายลดวิ่งหลักดังไงละออมันแตนยังงี้สู้แล้วดับบอลนาสโบเพลิงใช้เปรย์ยัยทัวโรงทัวโตมในขบายดังไงละออยอดหลักดังเดย์tớiไอ้ตุกโปรโรงโปรโตมจำจำกายเติมเพลิงม้าปะทำมันติลดตัววิ่งวิอัดใช่ได้ให้วิอัดทนบานใบหรือตัวบุญชนามปรามชนามได้ตามยังโปรยึกตามโปรมเวิร์นะเนี่ยเลยนี่เนี่ยจุ่มเนียนจับดำตัวกบก็จุ่มเนียนเป็นแตนลางกบปันเปิดกบกบปันใจลอยกบปันnày lอยบ้านnó chạy mà flat on linhก็ท่าลอยก็ใจเลื่อนนะโจลปรีมันอาเต้นี่กรมเชิงบุญกับตุยมวยนี่คือมาตามละโหดอังกระกรมไม่กรมอังกระมาแต่มาใบมาจะมวยอะcái nơi tia mình sọc chất thế cái màu prey đây cái trong squall prey biệt prey bên đây màu pi bảy đó toàn khơi khăm ban ấy đấy tê hốt ta mọ ta bài toàn khăm hộp bảy ban ta chỗ prey là hôn cái bài hỏi cái niên cầm lặng này mùi anh này mùi tiệt pi rồi mùi tiệt bầy luôn cái này cái bầyเปลี่ยนแปลงสัตว์เปลี่ยนสัตว์เนี่ยประมาณที่วิปะมอนไปดังคำได้บ้านว่ามอนเลือนมอนไปหาเลือนนะปะปรูรถเย้
ឡើងទៅបងចិត្តដល់ហើយ50 ម៉ែត្រជាងនោះបងអូយមិនទៀតទេគាត់តែឡើងនឹងចិត្តកន្លះម៉ោងណាពីព្រោះអីដើមវាធំមានវល់មិនអីហ្នឹងត្រូវកាប់មែកកាប់វល់កាប់អីចេញតែមកដល់ឡើងទៅដល់លើវាយូរដែរតែស៊ូណាស់អ្នកឡើងបកកែឡើងដែរខ្ពស់ប៉ុណ្ណាក៏នៅតែហ៊ានឡើងដល់ដែរ